គណៈកម្មាធិការស៊ើបអង្កេតនៅប្រទេសរ៉ស៊ីដែលទទួលបន្ទុកស៊ើបអង្កេតលើករណីឧក្រិដ្ឋកម្មធំៗបានឲ្យដឹងនៅថ្ងៃសៅរ៍នេះថា ចំនួនអ្នកស្លាប់ក្នុងករណីបាញ់ប្រហារភេរវកម្មកាលពីថ្ងៃសុកបានកើនដល់115នាក់ហើយវាអាចបន្តឡើងខ្ពស់បន្តបន្ថែមទៀតនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នាថ្ងៃសៅរ៍ទី23ខែមីនាឆ្នាំ2024ដល់លោកយងតាមការរាយការណ៍ពីບັນដាប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីដែលប្អိုက်លើសក្តីថ្លែងការណ៍របស់វិមានក្រឹមឡាំងប្រធានទីភ្នាក់ងារសន្តិសុខរុស្ស៊ីហាកាថា FBS បានជួនដំណឹងទៅកាន់ប្រធានទី ប្រៃរស៊ីលោកវ្លាឌីមៀពូទីនអំពីការខាត់ខ្លួនបានមនុស្សរប11នាក់ក្នុងនោះរួមមានទាំងពួកភារវកទាំង4នាក់ដែលបានធ្វើសកម្មភាពបាញ់ប្រហារផ្ទាល់ផងដែរ កំណ្ឌកំភ្លើង៤អ្នកនោះត្រូវខាត់ខ្លួនបានពេលជីយានមួយគ្រឿងព្យាយាមរត់គេចខ្លួននៅឯតំបន់ Pryance មិនឆ្ងាយប្រមាណពីព្រំប្រទល់អ៊ុយក្រែនហើយឥឡូវពួកគេកំពុងត្រូវបញ្ជូនខ្លួនមកកាន់រដ្ឋាភិបាលមូស្គូក៏បញ្ជាក់ថាកាលពីយកថ្ងៃសប្តាហ៍នេះជន់ប្រដាប់ដោយអាវុធមួយក្រុមដែលពួកភេរវករ ISIS ថាជាសមាជិករបស់ខ្លួនបានធ្វើសកម្មភាពបាញ់ប្រហារលើជនស៊ីវិលនៅឯអាកាសវិជ្ជាមណ្ឌលប្រកុំតន្ត្រី Crocus City Hall មានចម្ងាយប្រហែល20គីឡូម៉ែត្រពីវិមានក្រមឡាំងកราวពីបੰដាឲ្យមនុស្សស្លាប់កើនដល់ជាង100នាក់និងរងរបួសលើស100នាក់ផ្សេងទៀតពួកភេរវករក៏បានបង្កឲ្យមានអគិភ័យយ៉ាងសន្ធោសន្ធៅនៅទីនោះផងដែរ